ាជម្រាបសួរបងត្រូវការកម្មងអីគេដែរចាវាអត់សាច់អេគេសួរធំធំមកមកចេះគេចឹងហ៎អត់សាច់មកក៏ភ្លៀងវល់ក្បងលើមកច្រាអីនៅហាងអីឬក៏មកចេះអញអេថាយកមីដាក់សាច់មកក៏ភ្លៀងវិញលើជួយស៊ីជួយអីចាជម្រាបសួរបងត្រូវការកម្មងអីគេដែរចាវាអត់សាច់អេគេសួរធំធំមកមកចេះគេចឹងហ៎អត់សាច់មកក៏ភ្លៀងវល់ក្បងលើមកច្រាអីនៅហាងអីឬក៏មកចេះអញអេថាយកមីដាក់សាច់មកក៏ភ្លៀងវិញលើជួយខ្លាំងស្រះសវឹងឲ្យបើកបងហៅប៉ូលីសទៅតើល្អទេនេះខ្ញុំមកសវឹងទេខ្ញុំមកផឹកស្រាធំស្រះហួងម៉ែមីថាមិនបានផឹកទៀតទេអស់លោកធំខ្លួនទឹកអស់អស់នៃថាខ្ញុំផឹកទឹកអស់ដែរទេខ្លាំងស្រះសវឹងឲ្យបើកបងហៅប៉ូលីសទៅតើល្អទេនេះខ្ញុំមកសវឹងទេខ្ញុំមកផឹកស្រាធំស្រះហួងម៉ែមីថាមិនបានផឹកទៀតទេអស់លោកធំខ្លួនទឹកអស់អស់នៃថាខ្ញុំផឹកទឹកអស់ដែរទេត្រឹមមួយត្រូវកាច់ដូចជាតួកាចក្នុងរឿងល្ខោនសាក់តួកាចមើលសិនប្រាប់ថាងើបបងណាបើមិនចឹកទេតែក៏ភ្លែតឥឡូវនេះព្រមមួយត្រូវកាចដូចជាតួកាចក្នុងរឿងល្ខោនសាក់តួកាចមើលសិន